ដែល Clin Ray ត្រូវបានគេកាត់សម្គាល់ថាជាកីឡាករដែលមានតម្លៃផ្ទេរថ្លៃជាងគេនៅឆ្នាំ2023-2024បន្ទាប់ពីចុះកិច្ចសន្យាទៅលេងឲ្យ Arsenal ផ្ទេរពី West Ham United ទៅនោះគឺ117លានផោនត្រូវបានគេចាត់ទុកថាជាកីឡាករដែលថ្លៃជាងគេការចាប់ឆ្នោតការប្រកួតកីឡាបាល់បោះដណ្ដើមមេដៃមាសអូឡ িম্প ិកទីក្រុងប៉ារីសនោះគឺបានដំណើរការហើយកម្ពុជាសុបស្តារដែលចូលនិវត្តរបស់សហរដ្ឋអាមេរិកនោះគឺ បាទគឺលោកបាទគឺអេតូនីបាទគឺជាអ្នកបាទគឺចាប់ឆ្នោតជូនបាទគឺកាមីឡូអេតូនីនៅក្នុងឱកាសនោះដែរបាទគឺគេបានបង្ខំថាបាទគឺសៀប B ត្រូវជួបជាមួយនឹងក្រុមជើងឯកមេដៃមាសបាទគឺ10សម័យ16ដងបាទគឺសហរដ្ឋអាមេរិកផ្នែកបាល់បោះនេះគ្មានអ្នកណាយកបានពីអាមេរិកទេបាទគឺប្រកែកណាស់បាទគឺនៅក្នុងនោះត្រូវជួបជាមួយនឹងសៀប B នឹងក្រុមជើងឯកចាស់គឺប្រទេសបាស៊ូដងខាងត្បូងបាទហើយនៅក្នុងពូ C ចំណាយបារាំងគឺតែជាម្ចាស់ផ្ទាំងទ្របចាញ់ស្រอตអាមេរិកគឺការពីអូឡ িম্প ិកទីក្រុងតូក្យូនោះគឺឲ្យទទួលបានចំណាត់ថ្នាក់ទី3ទី2ចំនួន3ដងមានន័យថាមានដៃប្រាក់បាទត្រូវជួបជាមួយនឹងអាឡឺម៉ង់ជប៉ុននៅក្នុងពូល B មានឡាប៊ីផងដែរហើយមួយទៀតបាទឃើញថាបាទផ្នែកនារីបាទគឺក្រុមកីឡាការិនីអាមេរិកជើងឯកមានដៃមាស9សម័យនោះបាទត្រូវជួបបាទគឺជាមួយនឹងអាឡឺម៉ង់ជប៉ុននិងបៃសិចផងដែរ សម្ដែងការសោកស្ដាយបាទគឺមិត្តប្រុសរបស់កីឡាករនីវីកូនបាល់លំដាប់ទី2ពិភពលោកមកពីប្រទេសបេរារុស្សអូយើងទៅព័ត៌មានបាទគឺកីឡាករបាទដូកតិមួយទីសិនទៅបាទគឺផ្នែកជិះម៉ូតូបាទគឺវ័យក្មេងទេឥឡូវនេះចោះកិច្ចសន្យាបាទគឺយុវជនវ័យក្មេងបាទគឺសញ្ជាតិអេស្ប៉ាញបាទគឺហ្វេនីអាដូកអូបាទគឺប ਾਕ ឲ្យក្រុមដូកតិបាននៅឆ្នាំ2025ទៅឈុតធំឲ្យម៉ូតូ GP គាត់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 ប្រម៉ូតចេញពីក្របខ័ណ្ឌទី2ឥឡូវនេះទៅគឺ500 cc ហើយគឺចូលរួមអូស្រាតូដែលចិះឲ្យក្រុមគឺ Ducati របស់ប្រទេសអ៊ីតាលីមួយទៀតគឺមិត្តប្រុសរបស់កីឡាករនីវីកូនបាល់សញ្ជាតិបេឡារុស្សเติบតែឈ្នះពានរង្វាន់ Australian Open ផងគឺលោកគឺ Costantin គឺ Casau បានធ្វើអត្តឃាតគឺនៅ Miami រដ្ឋ Florida ស្រុកអាមេរិកហើយ បាទបន្ទាប់ពីបាទគឺប៉ូលីសរកឃើញថាបានធ្វើស៊ូសាយបាទគឺលូតបាទគឺចេញពីបាទគឺកន្លែងយោបាទគឺកន្លែងគាត់ស្នាក់នៅបាទគឺលូកូសូវនេះបាទគឺជាមិត្តប្រុសរបស់កីឡាករនីវេទនីបាទគឺអារីណាសាបាឡង្កាបាទសត្វសេចក្តីជាតិបេឡារុស្សទាំងពីរអ្នកតែម្ដងហើយអ្នកទាំងពីរបាទក៏បានស្គាល់គ្នាតាំងពីឆ្នាំ2021ហើយលូកូសូវដែលមានវ័យបាទគឺ42ឆ្នាំរូបនេះ ធ្លាប់លេងជាកីឡាករអាយហុកគីលើតាកកនៅសហរដ្ឋអាមេរិកបាទវ័យ42ឆ្នាំហើយបច្ចុប្បន្នលោកគឺជាគ្រូជំនួយរបស់ក្លឹបបាទគឺសាលាវាត់បាទគឺខ្ញុំចេះតែឆ្ងល់ថាហេតុអីបាទគឺធ្វើអត្តឃាតដល់បលុយកាក់ក៏មានកិត្តិយសក៏មានខ្លួនល្បីក៏មានមិត្តស្រីក៏ស្អាតទៀតមិនដឹងថាមានរឿងអីទេបាទធ្វើឲ្យស៊ុយអ៊ីសាយបែបនេះហើយចុងក្រោយមួយនេះចាំបាទគឺយើងតែងតែឃើញគាត់ជាអ្នកប្រដាល់នៅក្នុងក្របខ័ណ្ឌ USC នេះ កលករបាខុននេមាក ிகோ នេះបាទគឺខ្លាំងមែនតើឥឡូវនេះគាត់ទៅជាតារាភាពយន្តហើយគាត់នឹងត្រូវទៅជាតារា Hollywood នៅពេលដល់ក្រោយខាងមុខនេះហើយអញ្ចឹងបានគេថាអ្នកប្រដាល់ក្នុងប្រដុងដ៏ល្បីនេះនឹងคล้ายទៅជា Hollywood Star ផងដែរបាទសូមអរគុណច្រើន